យើងកោហើយយើងកោទៀតកោទៅវិញទៅមកកោចុះកោឡើងទីបំផុតកោការព្រិលអណ្ដែតលើតកកគឺកកបានជោគជ័យបងប្អូនឥឡូវនេះគឺធ្វើការដុសចែកគ្នាញ៉ាំបងប្អូននេះគឺជាកោការព្រិលបងប្អូនរូបមន្តគឺយើងដាក់ពីលើអំបិលដាក់ពីលើតកកហើយកោចុះកោឡើងគឺកកមែនបងប្អូនបានជាកោការព្រិលតកកហើយមូលហេតុដែលខ្ញុំដាក់កោការដោយសារខ្ញុំចូលចិត្តកោការមកអូនសាកភ្លក់មួយមើល ដល់ព្រាដល់ព្រាមិញហ្នឹងហ៎ ភ្លក់មួយមើលជោគជ័យហូបជុំគ្នា សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមកធ្វើកោការព្រិលតកកហូបហើយរូបមន្តយើងធ្វើនោះគឺមានកោការមួយដបមានតកក2 3គីឡូហើយមានអំបិលមួយកញ្ចប់ឥឡូវនេះកុំឲ្យខាតពេកតោះចាប់ផ្ដើមចាក់អំបិលនិងតកកចូលក្នុងឆ្នាំងរបស់យើងតោះហើយគឺយើងចាក់តកកចូលក្នុងអំបិលអូកំទោះចាក់តកកចូលក្នុងឆ្នាំងបានហើយតោះទៅមកគឺយើងចាក់អំបិលចូលបងប្អូននេះអំបិលណាបងប្អូន អំបិលអ៊ីយ៉ូតអស់ហើយបើចង់បានចាក់ហើយយើងទៅឲ្យកោវាសោះយើងកោកោវាសពសិនណាកោដៃបានអត់អីទេអានឹងយើងអត់មានប៉ះពាល់ទេពេលហូបអអានេះគឺយើងដាក់អំបិលជាមួយទឹកកកឲ្យត្រជាក់បងប្អូនអំបិលនិងទឹកកកបើយើងនិយាយពីធៀបគីមីគឺវាត្រូវគ្នាបន្ទាប់មកយើងមានឆ្នាំងមួយ យើងដាក់ពីលើអត់ដាក់ដាក់ពីលើហើយយើងចង្កត់វាណែនហើយយើងទៅដាក់កូកាបងប្អូនកូកាឆ្ងាញ់អញ្ចឹងយើងដាក់កូកាថាយើងខ្ញុំចូលចិត្តរសជាតិកូកាអញ្ចឹងដាក់កូកាយើងចាក់ចូលចាក់មកដបហ្មងព្រោះយើងហូបគ្នាច្រើនដែរខាងក្រោមគឺមានអំបិលហើយនឹងអឺតកកហើយខាងលើគឺមានកូកាម្នាក់គឺអ្នកវីកូកាហើយម្នាក់ទៀតគឺក្លុកអំបិលហើយនឹងតកកខាងក្រោមបងប្អូន ឥឡូវយើងចាប់ដើមដំណើរការហើយបងប្អូនចាំទស្សនាទាំងអស់គ្នាចាំមើលថាតើវាកកបានកូកាព្រិលហូបមែនឬក៏អត់អញ្ចឹងកុំភ្លេចទស្សនាឲ្យចប់បងប្អូនឥឡូវនេះគឺលទ្ធផលយើងចាប់ផ្ដើមឡើងក្រាមឡើងកកបដាបដាបងប្អូនចេញព្រិលបដាបដាហើយអញ្ចឹងតិចទៀតនេះប្រហែលជាយើងនឹងបានព្រិលកូកាដ៏ឆ្ងាញ់ដើម្បីហូបជុំគ្នាបងប្អូននេះបងប្អូនគឺចាប់ផ្ដើមកកបដាបដាណាអត់ឯនោះនេះនេះបងប្អូនតោះយើងបន្តទៀតតោះ តបន្តទៀតបងប្អូនអរគ្នាចាំទស្សនាដល់ចប់ចាំមើលថាកូកាព្រើយើងឆ្ងាញ់ឬក៏អត់សូម្បីតែឆ្នាំងកកកទេបងប្អូននេះគាត់តែក្រាមអំបិលនេះឡើងព្រើបដាបដាណាបងប្អូននេះនេះតែឡើងព្រើឡើងណាអេមកគេនេះអូតំណត្រៀមឲ្យត្រៀមកូនកែវឲ្យហើយចិត្តបានហើយ ទីបំផុតកោការព្រិលអណ្ដែតលើតកកអំបិលបានជោគជ័យបងប្អូនឃើញថាកកមែនបងប្អូនហើយនេះអូនគួរឲ្យចាំឌុសដើម្បីធ្វើការហូបជុំគ្នានេះគឺកោការព្រិលតកកអណ្ដែតនៅលើតកកនិងអំបិលកករបស់គេមែនបងប្អូនរូបមន្តគឺយើងដាក់ពីលើអំបិលដាក់ពីលើតកកហើយកោចុះកោឡើងគឺកកមែនបងប្អូនបានជាកោការព្រិលតកកហើយមូលហេតុដែលខ្ញុំដាក់កោការដោយសារខ្ញុំចូលចិត្តកោការ នេះដាក់កូកាទៅវាឆ្ងាញ់មកអូនសាកភ្លក់មួយមើល ដល់ព្រាដល់ព្រាមិញហ្នឹងហ៎ ភ្លក់មួយមើល កោ បងប្អូនទាំងអស់គ្នាកុំភ្លេចសាកធ្វើហូបតាមខ្ញុំបងប្អូននេះយើងគាត់តែយកកូកាមកចាក់ចូលក្នុងកូនឆ្នាំងមួយមកហើយមានឆ្នាំងធំមួយដាក់តកកលាយជាមួយនឹងអំបិលហើយយកវាដាក់ពីលើអណ្ដែតហ្នឹងមកហើយម្នាក់កោខាងក្រោមទៅម្នាក់កោខាងលើគឺវានឹងបានកូកាព្រិលតកកបងប្អូនអេមែនទេ ហៅពេលនោះថតមក ឃើញថាកករបស់គេមែនបងប្អូនហើយខ្ញុំសាកភ្លក់មួយសិនសាកសិនហឹមអែមរសជាតិកូការក្សាភាពដើមអឺ